Mui mong cry mok. ហើយប្រហែលជាអេឡាអ្នកកំពុងចាំខ្ញុំយូរហើយនេះខ្ញុំមកពីស្ទះផ្លូវនឹងឯងហើយខ្ញុំដើរទៅសិនទេអូអាខេវិនហៅមកហើយនឹងឯងមកដល់ហើយ ก็มาตามเพลินสเตปเพลินติดตัวอ่าจังแต่จังยังไม่ถึงเฮ้ยเจ้าไอ้จำเพลียอยู่หนูอ๋ออ้ายได้ดับผ่านไปได้แล้วนี่ไหมอืมไหนเนี่ยช่างมองอ่ะอืมตกนั่นหนังอ่ะก็เธอช่างมากอ่าบ่ช่างยังยังไม่ช่างฉันเต้ฉันคิดแบบเปล่าเนี่ยเจ้าไงนั้นจะเอามาอ๋อคิดจะเอาตั้งดาวนี่ไงอืมบ่เจ้าเอาคนได้ไหมคือเอาแกล้งจุดตีเร่ อ่าบอกช่อหลังซะคอมแต่อารมณ์อ่าให้ไอ้เนี่ยตอนตกเตี้ยวคลีคลายไอ้เนี่ยหลังสมัตโต้คลีสแมนแต่ตอนรับแกบ้าให้มีนะคลีกลอนตายโยมาโต้ตึกตุกนั่งไงอือบ้าบ้าไอ้เนี่ยก็เอาได้แมนคลีไอ้คลีลงอือจังยังตั้งไกลในไอ้มาตะวันตาตาเมื่อตอนนี้ตีโน่ตุ่มน้องเชียร์มีแต่สกิปแซดยังตั้งไกลในตีโน่เหงาร้องอ๋อตาตา ไอ้เกย์เมื่อไงสงสัยตามตรงรักไงเอ็งไม่ได้จะแบบนี้ค่ะอ้ายมันจะเคลื่อนไอ้เงี้ยมาสงสัยอย่างจังแม่นี่ไอ้เหมือนนั่งกระดาษโคลนอ่ะเฮ้ยเฮ้ยไม่นั่งแบบหมอส่วนจังไอ้ยังทำอะไรไม่ได้ชักใช่ไหมเอ้ยกลุ่มไพ่เป๊กยังไงมันได้จะแบบเลยไอ้เต้มันเพี้ยไอ้ดังมันเพี้ยนะเว้ยแต่มันเพี้ยแต่อาจจะดีเสียบ้างไหมนี่กลุ่มรับค่าไอ้จะแบบเราไม่เยอะนะ ใหญ่เล็กซักนั่งไงเฮ้ยให้นี่อะไรก็ไม่รู้ได้เกสรันตุ๊กแม่เนาะอยากกันไอ้ชายนี่นะเดี๋ยวบ้านช่วยมาดับเต้อ๋ออะไรเต้จังยังเติมเต้าไว้ไงน่าจุกเพียร์ไทยกลายเว้ย ไปไงกลายหมกเอ้ยเนี่ยเอามาเราแหละต้องขอซ้ำตัวใส่หยิบเก้หลังสุดเรื่องตรอมเรียบการออกบ้องเก้ เอ้ย
បានទៅទេសុំទោសផងណាហាមិនឆាខីបបួលហែងទៅញ៉ាំអីមួយគ្នាឥឡូវហែងបានទៅបាទអីទេអីបាយបាយសុំទោសទេបាននេះហើយទៅម្នាក់ឯងក៏បានណាអូអត់បានទៅមួយខែវិញបាទតែក៏មិនអីទេតែឈឺគេរវល់ស្តាប់យើងមកស្រែកសិនយើងមកស្រែកតើអះបាត់ដូរណាហើយជើងនាងគឺជាបណ្ដាគេឯសារតែនាងនឹងបានជាខឹងណាមកតែញ៉ាំជាមួយខ្ញុំអូខេមិនអូចាំមើលចាស់តម្លាក់តម្លងមិត្តភក្តិរបស់យើងណាតម្លាក់គ្នាធំណាស់ហើយហើយចាប់បញ្ញានឹងទៅឲ្យយើងសុខស្គាល់គ្នាទៅទៅហើយអញញ៉ាំម្នាក់ស្រែកកាចនឹងទៅបាច់ស្រោអាយនឹងយើងទៀតទៅអូខេមិនអើមកចាំហើយអញហ៊ានតែញ៉ាំជាមួយយើងហើយមិនញ៉ាំអីជាមួយនឹងអឺអឡាហើយបាត់ដល់មកយកបាត់យករងតែឯងបងស្រីឯងមិនទាន់សោះអឺអាខ្ញុំសុំលោកចំនួនបាត់ខ្ញុំផងណាបងស្រីអូមិនអីទេបងហ្នឹងមិនទៅប្រកាន់រឿងហ្នឹងទេហើយចាម្នាក់មិញគឺជាពីណាគេទៅបងអូនគឺជាមិត្តភក្តិរបស់ខ្ញុំហ្នឹងណាគេឈ្មោះអេឡាអូប្រហែលជាគេស្រឡាញ់បងអូនហើយព្រោះថាជារបបនេះបងក៏ធ្លាប់ដឹងដែរអូរឿងហ្នឹងក៏ខ្ញុំមិនដឹងច្បាស់ដែរបងតែរឿងអបាញ់មិញនេះឲ្យខ្ញុំសុំទោសជាមួយអេឡាផងដែលគេមកដល់ដាក់បងមកយកព្រោះគេមិនដឹងហើយគេនេះឆ្នាស់តែប៉ុណ្្នឹងខាងដើមមកបងខ្ញុំរាប់អានគេបានច្រើនឆ្នាំហើយចម្លែកឯសម្លៃគេវិញក៏មិនសូវជាល្អដែរប៉ុន្តែគេជាល្អណាស់បងអូបងមិនប្រកាន់ទេអូនបងទៅប្រកាន់រឿងហ្នឹងធ្វើអីបើនាងមិនដឹងផងហ្នឹងអើអញ្ចឹងប្អូនប្រញាប់ទៅតាមគេទៅណាបងដឹងច្បាស់ណាថាអាការៈនេះប្រហែលជាស្រាញ់តូនហើយអញ្ចឹងខ្ញុំទៅតាមគេសិនហើយសង្ស័យថាអេឡាប្រកបជាមកទីនេះហើយមើលទៅព្រោះថាតាំងពីក្មេងឲ្យតែពិបាកចិត្តនឹងទៅមកទីនេះហើយអូនោះអេឡាតាខ្ញុំថាមែនទៅរកអេឡាសិនអេឡាខ្ញុំថាមកទីនេះគឺមកទីនេះមែនមិនទេហើយនេះប្រហែលជាខំខ្ញុំហើយមែនទេហ៎ស្នាប់តែគេអត់មកលើហើយតាអឺមិនមិនមកហើយខ្ញុំចាំមិនមិនធំនៅជាមួយនឹងអ្នកស្រីមកអចាស់ហ្នឹងមកហើយខ្ញុំស្អីប្រាប់យើងស្ថានភាពហ្នឹងមែនរវល់បងហើយអូយមែនចង់ទេរឿងរ៉ាវវិញចេះអូបងខៃហើយនេះបងមកពីខាតវិញហើយហ៎មកអត់មានប្រាប់ខ្ញុំសោះនេះអេបងចេះតែខ្ជិលប្រាប់បងអាយជ្រុលមកហើយកោះទៅញ៉ាំអីក្នុងហាងមួយបងបងចូលទៅចឹងបងអឺបងចាំមកផ្លែខ្ញុំមានអ្នកខោមកខ្ញុំលើកទូរស័ព្ទណាបងចូលទៅមិនចុះអើចាំបងចូលទៅខាងខាងមុនហ្នឹងអឡូអេឡាអឺគ្នាបានទៅទេអឺអូខេសុំទោសផងណាអឺគ្នាបានទៅទេគឺមកពីគ្នារវល់ហ្នឹងណាអូគឺគ្នារវល់បាត់បាត់ហើយអត់មានចាំស្ដាប់ហេតុផលអញសិនមកណាហើយអើគេបាត់នេះទេហើយគ្នាខំតែយកចាំមកអញអើអញ្ចឹងមានន័យថាម្នាក់ស្រីហ្នឹងគឺជាបងស្រីរបស់អញមែនហើយយើងហៅទៅកុំភាពអើយើងសុំទោសគាត់ផងនេះយើងច្រឡំអូមិនអីទេគាត់ណាមិនចេះប្រកាន់ទេអើយើងសុំមួយមើល
នេះឯងណាតាមហេតុខែហើយប្រចាំយើងមើលតែសងសារគ្នាអញ្ចឹងនេះឯងស្រឡាញ់យើងមែននេះសិនអត់មានមហោឡាហេអេឡាយើងសួរឲ្យគាត់ឆ្លើយចុះយើងសួរឲ្យគាត់ឆ្លើយគ្នាអើយក៏បានគឺយើងស្រឡាញ់អីអេឡាយើងស្រឡាញ់យូរហើយហាគេយើងក៏ស្រឡាញ់គ្នាតែអត់ហ៊ានប្រាប់ព្រោះខ្លាចដល់មកទៅធៀបហាថាម៉េចអូយយើងសប្បាយចិត្តណាស់នេះហើយយូរហើយអញមិនប្រាប់គេយើងនិយាយស្អីហើយយើងទៅសារភាពប្រាប់លោកផងមិនកាត់យើងលលែងទេយើងដឹងយូរហើយព្រមតែមើលការភ្នែកឯងណាក៏យើងនឹងហើយថាឯងស្រឡាញ់យើងហឹងហើយចុះព្រមធ្វើសង្សារយើងអត់អីឡាយើងរងចាប់ឯងយូរហើយពីបំផាត់ឯងយ៉ាងម៉េចនៅវាចឹងក៏មកឯងហើយនេះអូននៅហើយបងថាឯងដល់ណាទៀតហាអឺពីបំផាត់ឯងបាននៅវាចឹងទីមកដល់ហើយចឹងបានត្រូវហើយអូខេតាគ្នារឿងមកតែស្នាសូមមកថាចាប់ត្រឹមហ្នឹងហើយអរគុណសម្រាប់ការចំណាយពេលវេលារបស់អមឡៃទស្សនាតាមប្រដាប់ណាចាប់សង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តសម្រាប់អ្នកតំងថ្មីកុំភ្លេចជួយ Subscribe និងដាក់សញ្ញាកណ្ដឹងផងចូលជាមួយនឹងខ្ញុំរីមីសាគូរ៉ានៅវីដេអូបន្តទៀតបាយបាយ See you in the video